មកកូនជួបជាមួយលោកគ្រូទៀតហើយណាកូនបើកសិភៅភាសាខ្មែរថ្នាក់ទី2ទំព័រទី81ពេលកូនបើកហើយកូនត្រៀមអានជាមួយលោកគ្រូឲ្យខ្លាំងទាំងអស់គ្នាណាកូនតោះចាប់ផ្ដើមរយៈពេល8ម៉ោងសិក្សាមេរៀនទី49រឿងកូនតុនសាយនិងកូនឆ្មាអំណានថ្ងៃអាទិត្យមួយកូនតុនសាយតូនីបានទៅលេងផ្ទះឆ្មាបូបូតូនីឃើញបូបូកំពុងគូររូបលេងយ៉ាងសប្បាយជាមួយប្អូនរបស់គេតូនីក៏រត់សំដៅទៅរកពួកគេទាំងពីរនាក់បូបូទទួលរាក់ទាក់មិត្តយ៉ាងរីករាយពេលនោះតូនីឮសំឡេងស្រែកហៅបូបូមកនេះមួយផ្លែតតូនីសួរបូបូតើនរណាហៅឯងបូបូឆ្លើយគឺម្ដាយខ្ញុំគាត់កំពុងដាក់ក្របសៀវភៅឲ្យពួកខ្ញុំប្រហែលជាគាត់មានការអ្វីហើយប៉ុន្តែយើងគូររូបបន្តិចទៀតសិនតូនីនិយាយមិនល្អទេគាត់ប្រកាសជាមានការអ្វីហើយអ៊ីចឹងយើងប្រញាប់ទៅជួបគាត់ការរៀនពាក្យក៏អំណានពាក្យប្រកាសសប្បាយ